យន្តត្រូនរបស់រុស្ស៊ីជាច្រើនគ្រឿងវាប្រហារអុកឡុកចូលដល់ទីក្រុងគីវរបស់អ៊ុយក្រែននេះគឺជាលើកទី1ហើយដែលយន្តត្រូនជាច្រើនរបស់រុស្ស៊ីបានវាយលុកលុយចូលទៅដល់រដ្ឋធានីរបស់អ៊ុយក្រែនគឺទីក្រុងគីវដែលត្រូវបានបំពាក់ប្រព័ន្ធការពារដានអាកាសយ៉ាងច្រើនទាំងប្រព័ន្ធការពារដានអាកាសដែលបន្សល់ទុកតាំងពីសម័យសូវៀតនិងប្រព័ន្ធការពារដានអាកាសដែលបានបញ្ជូនមកពីប្រទេសលោកខាងលិចយោងតាមកងទ័ពអាកាសរបស់ប្រទេសអ៊ុយក្រែនបានដឹងថានៅយប់ថ្ងៃទី7ចូលដល់ថ្ងៃទី8ខែកញ្ញាឆ្នាំ2024យន្តហោះដ្រូនរបស់រុស្ស៊ីមានចំនួនដល់ទៅ67គ្រឿងបានវាយលុកលុយចេញពីតំបន់2នៅតាមព្រំដែនរបស់រុស្ស៊ីនិងចេញពីតំបន់ក្រេមៀក្នុងនោះមាន58គ្រឿងត្រូវបានបាញ់ទម្លាក់ដោយប្រព័ន្ធការពារដានអាកាសរបស់អ៊ុយក្រែនយន្តហោះដ្រូនចំនួន67គ្រឿងនេះបានធ្វើសកម្មភាពចំនួន11តំបន់នៅទូទាំងប្រទេសអ៊ុយក្រែនក្នុងនោះក៏មានផងដែររដ្ឋធានីទីក្រុងគីវគេបានរកឃើញកំទេចកំទីដ្រូនមួយចំនួនត្រូវបានបាញ់ទម្លាក់នៅក្នុងទីក្រុងគីវនៅក្នុងទីក្រុងមួយចំនួនទៀតក៏មានសម្លេងផ្ទុះដោយសារតែការបាញ់ទម្លាក់យន្តហោះដ្រូននេះផងដែរអ្នកយកព័ត៌មានរបស់កាសែត Reuters ដែលកំពុងតែស្ថិតនៅក្នុងទីក្រុងគីវបានដឹងថាពួកគេបានលើកសម្លេងផ្ទុះជាបន្តបន្ទាប់នៅប្រហែលជាម៉ោង3ទៀបភ្លឺឆ្លងចូលថ្ងៃទី8ខែកញ្ញានេះតាមប្រភពពីយោធារបស់អ៊ុយក្រែនការវាយប្រហារដោយយន្តហោះដ្រូនរបស់រុស្ស៊ីនេះបានកាត់ឡើងពេញមួយយប់គឺយប់ថ្ងៃទី7ឆ្លងចូលថ្ងៃទី8នៅក្នុងចំណោមយន្តហោះដ្រូនដែលត្រូវបានបាញ់ទម្លាក់ចំនួន58គ្រឿងនោះគេបានរកឃើញថាមួយចំនួនត្រូវបានបាញ់ទម្លាក់នៅជាយក្រុងខណៈពេលដែលមួយចំនួនទៀតត្រូវបានបាញ់ទម្លាក់នៅកណ្ដាលទីក្រុងមួយរយៈកាលចុងក្រោយនេះគេសង្កេតឃើញថាទាំងអ៊ុយក្រែនទាំងរុស្ស៊ីបានប្រើប្រាស់យន្តហោះដ្រូននិងមីស៊ីលបាញ់ដាក់គ្នាទៅវិញទៅមកហើយគោលដៅនៃការបាញ់ជាសោតត្បិតថាពួកគេលើកឡើងថាជាគោលដៅយោធាកន្លែងផ្ទុកធម្មពលហើយនិងហេដ្ឋារចនាសម្ព័ន្ធក៏ប៉ុន្តែជាស្ដែងមានប្រជាជនស៊ីវិលជាច្រើនបានស្លាប់ដោយសារតែការបាញ់ប្រហារនេះជាស្ដែងកាលពីសប្តាហ៍មុនរុស្ស៊ីបានបាញ់ប្រហារដោយយន្តហោះដ្រូនហើយនឹងមីស៊ីលប្រហែលជា200គ្រាប់និងគ្រឿងបានបណ្ដាលឲ្យមានមនុស្សស្លាប់និងរបួសដល់ទៅជាង300នាក់នៅក្នុងប្រទេសអ៊ុយក្រែនយន្តហោះដ្រូនដែលរុស្ស៊ីប្រើប្រាស់ភាគច្រើនគឺជាប្រភេទយន្តហោះដ្រូន Shahed ផលិតដោយប្រទេសអេរ៉ង់កាលពីឆ្នាំ2023រុស្ស៊ីបានទិញយន្តហោះដ្រូនប្រភេទ Shahed 136ប្រហែលជា6000គ្រឿងហើយយន្តហោះដ្រូននេះនៅក្នុងមួយគ្រឿងមានតម្លៃចន្លោះពី20000ដុល្លារទៅដល់50000ដុល្លារតាកតងជាមួយនឹងការវាយប្រហាររបស់រុស្ស៊ីដែលប្រើប្រាស់ដ្រូនកាលពីយប់ថ្ងៃទី7ឈានចូលថ្ងៃទី8នេះអាញាធររបស់អ៊ុយក្រែនមិនបានបញ្ចេញថាតើមានមនុស្សស្លាប់នឹងរបួសឬក៏ខូចខាតទៅលើអ្វីខ្លះនោះទេ។